ចាស់ស្ដីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើសាច់ជ្រូក3ជាន់បំពងស្រួយចាស់ខ្ញុំមានសាច់ជ្រូក3ជាន់ចំនួនកន្លះគីឡូ2ដុំចាស់ឲ្យរយយករៀងក្រាស់បន្តិចមកតបមកមានទឹកខ្មេះហើយនិងអំបិលឥឡូវនេះខ្ញុំដាំទឹកដើម្បីស្ងោរសាច់ជ្រូកហ្នឹងឲ្យវាឆ្អិនសិនចានេះទឹកពុះហើយដាក់អំបិលចំនួនកន្លះល្ព្រាហ្នឹងមិនដល់ពេញទេណាបន្ទាប់មកដាក់សាច់ជ្រូក3ជាន់ចូលដាក់ខាងស្បែកហ្នឹងចុះក្រោមបើវាក្លាប់យើងប្រែវាបន្តិចមកចាស្ងោរវាឲ្យឆ្អិនចានេះឥឡូវស្បែកនឹងក៏វាផុយល្មមយើងចាក់បានណាឥឡូវខ្ញុំបិទភ្លើងចានេះបន្ទាប់ពីឆ្អិនហើយយើងយកសាច់ជ្រូកនឹងមកយើងយកសមចាសមចាក់កន្លែងស្បែកវាណាពេលចាក់ខ្ញុំណែនាំឲ្យបងប្អូនចាក់ពេលដែលសាច់ជ្រូកវានៅក្តៅដើម្បីវាងាយស្រួលកាលណាសាច់ជ្រូកត្រជាក់ធ្វើឲ្យស្បែកនឹងវាស្វិតតែវារៀងក្តៅបន្តិចណាចាបន្ទាប់ពីចាក់រួចហើយឥឡូវនេះខ្ញុំវះវាជា3ចានេះប៉ុណ្ណេះហើយចាំយើងយកវាទៅលាបអំបិលហើយនឹងទឹកខ្មេះចាឥឡូវនេះយើងធ្វើការរោយអំបិលបន្ទាប់មកស្រោចទឹកខ្មេះនៅលើស្បែកវាហ្នឹងដាក់ទឹកខ្មេះនៅបាតចានចាបន្ទាប់មកត្រាំស្បែកជ្រូកហ្នឹងឲ្យវាចូលជាមួយទឹកខ្មេះចំនួន5នាទីសិនណាចាឥឡូវត្រាំវាគ្រប់5នាទីហើយមុននឹងយើងយកទៅបំពងត្រូវហាលថ្ងៃវាចំនួន2ទៅ3ម៉ោងសិនណាដើម្បីឲ្យសាច់ជ្រូកយើងនឹងវាស្ងួតចានេះហាលថ្ងៃទុកចោល2ឬទៅ3ម៉ោងស្រេចលើថ្ងៃយើងអស់ប៉ុណ្ណាយើងឈប់ប៉ុណ្ណឹងហើយចាំយកមកបំពងចានេះសាច់ជ្រូក3ជាន់ដែលយើងយកទៅហាលហ្នឹងចំនួន3ម៉ោងឥឡូវប៉ុណ្ណេះបានហើយតិចខ្ញុំនឹងយកទៅបំពងឲ្យមើលគឺដាក់ស្បែកវាចូលទៅមុនបាយទៅតាមព្រាមមកឥឡូវត្រឡប់វាមកខាងសាច់ម្ដង
នេះឆ្អិនរៀបរយហើយណាក្រៀមល្មមហើយឥឡូវស្រង់ចេញចាឥឡូវនេះសាច់ជ្រូកដែល3ជាន់ដែលបំពងហើយចាស្បែកវាឡើងផុសចេះណាស្រួយហើយឥឡូវខ្ញុំហាន់ឲ្យមើលចានេះស្រួយណាស់សូត្រតគួបហ្មងចានេះឆ្អិនអស់ហើយនេះចាឥឡូវខ្ញុំសុំចាត់ដាក់ចានសិនណាចានេះបងប្អូនរៀបរយហើយសាច់ជ្រូក3ជាន់បំពងស្រួយរបស់ខ្ញុំហើយនេះគឺជាទឹកជ្រលក់បើទុំសម្រាប់ជ្រលក់ញ៉ាំជាមួយវាតែបងប្អូនអាចធ្វើជាទឹកត្រីកោះកុងជ្រលក់ក៏បានដែរណាហើយសូមអរគុណបងប្អូនដែលតាមដានទស្សនាវីដេអូរបស់នឹងខ្ញុំហើយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីចាឥឡូវខ្ញុំភ្លក់ឲ្យមើលសិនចាជ្រលក់ឲ្យហូបស្រួយល្អបងប្អូនឆ្ងាញ់